បាទសូមគោរពនឹងជំរាបសួរអំពូមីងពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺខ្ញុំបានធ្វើដំណើរមកដល់អង្គដងបាទហើយដល់ជួបលោកពូនិងអ្នកមីងគាត់មកពីសហរដ្ឋអាមេរិកបាទគាត់នៅផេនសវិញ្ញាបាទបាទហើយលោកពូផលនិងអ្នកមីងចន្ទធីបាទគាត់អញ្ជើញមកដល់ប្រហែលថ្ងៃហើយឥឡូវនេះគឺខ្ញុំធ្វើដំណើរមកនេះគឺដើម្បីជួបគាត់ហើយគាត់ក៏បានផ្ញើថាវិការដើម្បីឲ្យខ្ញុំធ្វើទៀនបាទធ្វើទៀនចំពោះអ្នកអត់អ្នកសត់អ្នកខ្សោយបាទបាទខាងនេះបងតាបាទមកឲ្យលោកពូអញ្ជើញមកបានប៉ុន្មានថ្ងៃហើយលោកពូអូបាន3-4-5 ថ្ងៃហើយ3-4-5ថ្ងៃហើយលោកពូហ្នឹងបាទហើយមិនដែរអាកាសធាតុនៅទីនេះហើយនៅនៅខុសគ្នាយ៉ាងណាលោកពូខាងនេះក្តៅជាងខាងនេះក្តៅទេបាទអីលោកពូស្មនឹងស្មនឹងអាកាសធាតុយើងរស់នៅស្មហ្នឹងថ្ងៃហ្នឹងវាប្រហែលថ្ងៃមុនអត់ស្មទេមួយយប់មួយថ្ងៃមួយយប់មួយថ្ងៃបាទហើយចុះថ្ងៃវាត្រឡប់គ្នាបាទហើយអាចចុះញ៉ាំអាហារអីគឺដូចគ្នាទេលោកពូអាហារដូចគ្នាប៉ុន្តែខ្ញុំមកនេះខ្ញុំចូលចិត្តអាហារជនបទខ្ញុំមិនចូលចិត្តអាហាររបៀប lifestyle ទេព្រោះ lifestyle ហូបរាល់ថ្ងៃពេកនៅក្នុងនោះបាទតែខ្ញុំអត់ហូបបាយទេចឹងអូចឹងហូបហូបហូបអីតែមីងបាទហូបហូបតែបន្លែអូបាទខ្ញុំខ្ញុំពងចឹងដែរឥឡូវនេះគឺប៉េតឲ្យខ្ញុំតមដែរឲ្យខ្ញុំហូបតែបន្លែចឹងអត់ឲ្យហូបបាយដែរហូបបាយមួយឆ្នាំគត់ទេខ្ញុំបាទបាទហូបតែបន្លែហូបតែអីត្រីអីចឹងកំឡុងមហៃមិនដែរណាមីងកំឡុងធម្មតាណាបាទតែមួយថ្ងៃមួយថ្ងៃខ្ញុំញ៉ាំព្រេងអូលីវអស់ពីព្រេងអូលីវព្រេងអូលីវបាទបាទអានឹងយើងជំនួយព្រេងអូលីវអាអូអូកនិកមានណាព្រេងអូលីវពីរៀបពីព្រឹកបាទតែនឹងអត់មានអីទេគេឡតបាទធ្វើខ្ញុំចុះគីឡូបាទហ្នឹងហើយហើយកាលមុនខ្ញុំគីឡូខ្ញុំវា145ខោបាទតែ70-80 គីឡូណាបាទអញ្ចឹងហើយខ្ញុំញ៉ាំអញ្ចឹងទៅឃើញខ្ញុំនឹងចុះគីឡូសតា55ហើយឥឡូវនឹងបាទ55អត់ស្អន់ឥឡូវខ្ញុំចាំមើលនេះអត់ញ៉ាំបាយទេចាំមានគម្រោងទៅលេងខេត្តណាទៀតទេនៅមីងលោកពូទៅលេងថៃលេងថៃហ៎ទៅលេងថៃ3ជុំ4ថ្ងៃខេត្តនឹងចាំមកវិញគិតទៀតចាំមកវិញគិតទៀតអត់ស្អន់មានគម្រោងទៅខេត្តណាបាទបាទគាត់គាត់មក2ខែ2ខែរយៈពេលយូរដែរដែលខ្ញុំធ្វើថាបការចាក់ជូនដល់ទានដល់អ្នកសត់អ្នកសោយគឺថាបការបោះលពួយអ្នកមីងបាទបាទមួយរយៈមុនណាបងបាទចឹងហើយថ្ងៃនេះគឺយើងអាចបានឃើញគាត់ទេគាត់គាត់ថាគាត់ម្ដងក៏ផ្ញើថាបការដើម្បីជួយទៅដល់អ្នកអត់អ្នកសត់អ្នកសោយបាទហើយពុកម៉ែបងប្អូនភ្ញៀវច្រើនអត់ដែរបានឃើញគាត់ផ្ទាល់ទេបាទថ្ងៃនេះគឺពួកខ្ញុំមានសំណាងមែនទែនបានជួបលោកពូនិងអ្នកមីងផ្ទាល់តែម្ដងបាទហើយក៏មិនងាយបានជួបទេដោយសារនៅឆ្ងាយពីគ្នាណាបាទគាត់នៅវីឡាខេមទ័រនៅខេនសវិញ្ញាខេនសវិញ្ញាដូចជាវីឡានេះជាខេនសវិញ្ញានៅទីនៅក្នុងខ្វៃសុកសុកបណ្ដាយបងម៉ៃកូគាត់នៅនឹងដែរគាត់នៅនឹងដែរបាទម៉ៃកោធ្លាប់នៅណាបាទគាត់ធ្លាប់នៅដែរនៅពីឡាទៅខាងបាទ
ប៉ុន្តែបច្ចុប្បន្ននេះគឺម្ដាយគាត់ប៉ុណ្ណឹងដែរអូម្ដាយគាត់នៅស្រុកហ្នឹងបាទគាត់មានបងប្អូនបងស្រីបងប្រុសម្ដាយបងម៉ៃកូគាត់អាយុ102ឆ្នាំលោកពូ102ឆ្នាំគាត់ប្រើផលិតផលសាក់លីលោកពូបាទសាក់លីសាក់លីគាត់ផ្ញើខ្ញុំបាន4កំប៉ុងដែរខ្ញុំប្រើប្រហែលថ្ងៃហ្នឹងឃើញរៀងធូរដែរអនបាទឈឺចង្កេះតែអាហ្នឹងឈឺចង្កេះឲ្យឡើងអាហារ1000អាហ្នឹងនិយាយរួមវៃតាមីនវៃតាមីនអាហារ1000ការពារសរីរាង្គអង្គកោយើងហ្នឹងឈឺចង្កេះហ่าមើលបើខ្ញុំនៅនោះកាលខ្ញុំជិះទៅខ្ញុំជប់ចောက်ជប់ចောက်អានោះវាជាប់ប្រស័យជាប់ទីចောက်ហើយលក្ខណៈអាកលក្ខណៈហ្នឹងឯងចូលពេលណាមុនហ្នឹងដល់ពេលខ្ញុំជិះកូនប៉ែតឲ្យខ្ញុំវះខ្ញុំអត់វះទេដល់ពេលខ្ញុំអត់វះខ្ញុំអត់ខ្សែតិចតួចទៅហើយដល់ពេលហើយខ្ញុំលើកអាឆ្នាំទៅហើយបាទបាទខ្ញុំទិញមកខ្ញុំទិញមកខ្ញុំបានទៅសម្ងាយអានឹងត្រូវទៅពីត្រូវតាមកុំគូតាមត្រូវខ្ញុំយើងអត់ខ្លាញ់យើងដាល់ការបានហ្នឹងហើយគេដល់ពេលហើយបែរទៀវវិញខ្ញុំអត់ទៅវិញអូដល់វិញទៅបាទខ្ញុំមានបញ្ហាច្រើនវាវាបាន50%ទេយល់ទេវានឹងវាមិនវាវាមួយនេះបើបើសិនជាវាចប់ដែរវាវាវាស្អឹងទៅវាដឹងពោអីទាំងណាវាពេលដែរវាទៅខ្ញុំបាច់ដើរទៅវាច្រើនខ្ញុំឃើញវាទៅគេអបចង្កេះគេធ្វើអីអាចដែរធ្វើអីណាវាបើជំនុំសក្តានោះវាឡើងពីរដងហ្នឹងហើយហ្នឹងថាបបាក់វាដល់កំផៃបើហ្នឹងហើយលោកថាបបាក់ហ្នឹងវាហ្នឹងវាថាវាលេទីបាទហើយគឺចង់ឲ្យធ្វើឲ្យយើងរបស់ខ្ញុំតាមនឹងឲ្យយើងបបាក់ហ្នឹងអញ្ចឹងគឺហូបតែអត់ទេមានតែមានតែមកអត់ទេខ្ញុំចាំហូបមួយជួយបាទខ្ញុំអត់ញ៉ាំខ្ញុំអត់ញ៉ាំគាត់ញ៉ាំតែបន្លែទេខ្ញុំញ៉ាំតែបន្លែអញ្ចឹងມັນសាច់នៅចាំសាច់លងសសស្គូសហ្មងតែមិញតែនឹងវីដេអូគាត់អត់ទៅចេញមកទេខកខលនិយាយមួយគាត់ទេគាត់ដាក់កាមេរ៉ាមកជួងគាត់ទេវាឆានគាត់លាក់មកនិយាយទៅបានជួបគាត់តអំពូមីងតែគាត់នោះនៅអាមេរិកមកគឺមកស្រុកខ្មែរសាច់ស្អាតស្អាតណាបាទសាច់ស្អាតស្អាតណាដូចជាបងស្រីបងម៉ៃកូគាត់មកជួបគាត់ស្អាតមែនទេសាច់គាត់ដូចស្រុកនោះវាជាបាទដល់ពេលយើងមកនេះវាស្ដៅបាទស្ដៅធ្វើឲ្យសាច់នោះវាភ្លឺបាទហើយខាយើងនៅដល់អត់សោកបាក់បាទខ្លួនបាក់ប្រាណហើយវាត្រូវឆ្ងាយឡើងគួរគួយមកដូចតែគេយ៉ាងហ្នឹងហ្នឹងហើយខ្ញុំបាក់សាច់ឡើងទៅវាចាំងអញ្ចឹងហើយតាមផ្លែទេខ្មៅវិញតែចាំងហ្នឹងឯងឈាមនេះទេអូយើងនៅអត់ដែរត្រូវឆ្ងាយយោគេអាវឡើងទីជួនទីជួនវិញជួនអញ្ចឹងទៅតាមមួយនៅតាមទៀតនៅក្នុងវិទ្យាជាជាខ្លាំងណាស់ខែ1ខែ12ខែ1ខែ2អីសើជាស្នូទេដល់បាទហ្នឹងហើយតែអញ្ចឹងទៅយើងអាចគេអាវផ្សេងផ្សេងវាវាដាក់ដែរបងលោកពូពូខំខ្ញុំព្រឹកមិញគាត់នៅកំពង់អាក្លាក់អាស្ណូហ្នឹងឥឡូវគាត់ធ្វើការកើតទេបើបានការតែឥឡូវនៅនៅផ្ទះអញ្ចឹងកក់ផ្លាក់ច្រើនទៅយើងមកបងតែខ្ញុំឲ្យមើលមិញគាត់ឈ្មោះបងម៉ាប៉ែនគាត់នៅវ៉ាស៊ីនតោនស្ទេតណាវ៉ាស៊ីនតោនស្ទេតបាទបាទអឺយ៉ាងលោកពូនៅជាមួយលោកពូសំសិនយ៉ាងណាជាមួយគ្នានៅជាមួយហ្វីឡាដាព្យាបាទហ្វីឡាដាព្យាអឺខេមសវិញនេះគ្នាដែរចឹងលោកពូស្គាល់លោកពូសំសិនដែរលោកពូគាត់ទៅពូឆាតអូខលតាក់ទងគ្នាដែរអញ្ចឹងបើស្គាល់បើសិនស្គាល់លោកពូគាត់ស្គាល់បងវុធាដែរបងវុធាគាត់នៅពីពីមុនគាត់នៅផេនសវិញនៅវិឡាដាព្យាហ្នឹងបពូសាមសឹងស្គាល់បងវុធាតាំងពីបងវុធានៅតូចហ៎
តែពូគាត់បាននិយាយនេះមួយគាត់ចំណាគាត់សេរីគាត់នៅយូរបាទបាទខ្ញុំនៅ2005ខុសគ្នាបាទនៅ2005ឡាដេឆាហ្នឹង2005ហ្នឹងឯងយើងនៅអីគេបាទសិនតោតស្ទេត5ឆ្នាំហ្នឹងឯងគាត់តាមស្ទេត5បាទហើយយើងមកនៅផ្លាតឆា2005អត់អូនពូអ្នកលោកជូពុតអ្នកលោកជូអញ្ចឹងហ្នឹងបាទចាំប្រាប់ពីរបៀបធ្វើម៉េចឲ្យចុះទៅងន់តិចបើថាកុំឲ្យឡើងខ្លួនពូបានតែឡើងកលោដល់កហើយឡើងតែឡើងអញ្ចឹងមានប្រហុកខ្ញុំច្រើនណាស់អើយអត់មានអីបាក់ទេគ្រាន់តែខ្ញុំញ៉ាំស្គរញ៉ាំចេញទៅចប់ហើយហើយយើងញ៉ាំនៅជូរគាត់ថាយើងញ៉ាំបាយទៀតគាត់ទៅញ៉ាំបាយទៀតហើយតាមតែប៉ុណ្ណឹងទៅបានហើយពូតាខ្ញុំគាត់គាត់ទៅញ៉ាំបាយពេលល្ងាចទេតែគាត់តែពេលថ្ងៃយើងគាត់ញ៉ាំច្រើនតែពេលល្ងាចគាត់ញ៉ាំបាយទេតែតែពេលម៉ោង 3:00 4:00 ហ្នឹងអូអីរហូតចង់និយាយថាឲ្យញ៉ាំមានពេលនិយាយមកថាញ៉ាំពេលព្រឹកអញ្ចឹងណាញ៉ាំស្អីឥឡូវញ៉ាំអីអត់តែបបាយមើលអាចញ៉ាំបងបានមើលគាត់បបាយញ៉ាំបងបានតែទៅហើយញ៉ាំអីព្រៃសាច់ម្លែប្លុកអីណាណីនេះអត់ទៅគាត់ញ៉ាំតរថ្ងៃទៅបាទហើយពេលព្រឹកណាហើយយើងទុករហូតដល់រៀនទៅចាំញ៉ាំទៀតនិយាយថាញ៉ាំវាជាតិទៅបាទយ៉ាងហ្នឹងខ្ញុំស្រក1គីឡូបាត់ឡើង1គីឡូណាហើយខ្ញុំចង់ស្រួលហ្នឹងខ្ញុំគឺទៅហើយបើខ្លាចកុំឲ្យឃ្លានពេញអូលីវពីរៀលទៅពេញអូលីវហ្នឹងអាពេញឆាពេញអូលីវពេញឆាយកដបយកអីបាក់ហ្នឹងពេញអូលីវអីឥឡូវមានតែអូនមានលក់តាពេញអូលីវមានលក់តែខ្លាចយើងទៅសួរគេថាពេញអូលីវគេយកពេញអូលីវហើយបាទពេញយើងឆាហូបចាចាឆាហូបក៏តែពេញខ្លាចពេញហ្នឹងខ្លាចបាទឆាពេញហ្នឹងគេគេយកញ៉ាំហ្មងអញ្ចឹងចាមានតែខ្លាចឆាខ្លាចដែលគេធ្វើតុកកាយគេដាក់ឲ្យអាលោកអាលោកយ៉ាងបាយដែរហូបដែរតើដែរហូបមួយលីត្រអីកន្លះលីត្រអីអត់ទេដែរខ្ញុំខ្លាយឯងកូនតាមនឹងតុកផ្នែកហ្នឹងខ្លាយឯងបើយើងនៅនោះថោបាទអីដល់ចឹងទៅបានថាយើងញ៉ាំតែមួយថ្ងៃតែពីរពីទេពីរពីទេស្រក់ឯងស្រួលស្រួលហើយអត់កម្លាំងឯងហើយអត់ហេវឯងអត់ហេវយើងញ៉ាំតាំងព្រឹកបន្លែតាំងចានញ៉ាំហូតរៀបបានមកខ្ញុំញ៉ាំខ្លួនបានចង់ឲ្យយើងអត់ឡើងទៅឡើងហើយគេស្គាល់តិចដែរអាចទៅដល់ញ៉ាំហែងហើយញ៉ាំតាំងពីនៅ6ខែខ្ញុំកាលមុនហាយគ្រេសរ៉ុលខ្ញុំឡើង290ឥឡូវហាយគ្រេសរ៉ុលសល់តែ160ឯងខ្ញុំអនុវត្តតែ1ខែ160បាន160ណា1ខែណាហើយអា6ខែមុនខ្ញុំញ៉ាំកសក់ញ៉ាំអីចាំបន្លែមែនតែខ្ញុំញ៉ាំកសក់ចិត្តត្រីញ៉ាំបានអីណាមិញត្រីញ៉ាំត្រីញ៉ាំសាច់មួនញ៉ាំសាច់គោញ៉ាំអីញ៉ាំបានបងញ៉ាំបានតែអត់ញ៉ាំបាយអត់ញ៉ាំបាយទេបាយហ្នឹងជាស្គាល់ច្រើនឥឡូវក្មួយប្រហែលជាឈប់ប៉ាំងតាទៀងនេះប៉ាវអីអីឲ្យជាតិសៅក្នុងកំហុសបាទតែ6ខែទេចុះស្រឹងបងក្មួយប្រហែលឈប់ដែរឈប់ញ៉ាំបាយដែរចុះស្រឹងបងបងឲ្យប្រើថ្នាំដែរប្រើថ្នាំស្គរដែរតើបាទបាយយើងអត់ទៅល្ងាចទៅពេលបិទទៅថ្ងៃយើងធម្មតាទេបងក៏ចង់ឈប់ញ៉ាំដោយសារបងបានហើយបើសិនយើងក្រងបានខ្ញុំឥឡូវទៅចាប់ដើមនេះវិញញ៉ាំបន្លែញ៉ាំបន្លែច្រើនតិចអែតដូចគ្នាខ្ញុំមកចែកដូចគ្នាទេអត់មានអស់កម្លាំងទេទៅបងពូមួយដែលងារគាត់ញ៉ាំតែបន្លែគាត់នៅឆាបន្លែមួយសាច់ឆាបន្លែមួយនៅវ៉ាលីតុនក៏ហូបតែសាឡាត់ទេហូបតែសាឡាត់ហើយពុកញ៉ាំសាឡាត់អត់សូវមានវីតាមីនទេជាពិសេសស្បែកក្រស្បែកកញ្ញាប្រូកូលីអានោះវីតាមីនទៀតខ្លាំងទៅទៅមានបានគាត់ហូបមែនទេឲ្យតម្លៃគាត់ក៏ហូបអស់មកអស់គាត់ដកមកឲ្យលុបអត់មានឃើញលុបអីហូបយកហូបយក
្លែយើងអញ្ចឹងវាខ្វះជីវជាតិយើងត្រូវតែមានជីវជាតិមុខគេតាមវិសាច់គេតាមវិអីយើងហូបមុខខាងទីខាងមុខខាងទីខាងទៅបាច់ហើយនេះជីវស្អីខ្ញុំញ៉ាំអត់ហើយសាឡាត់នេះជៀនហើយខ្ញុំជៀនហ្នឹងខ្ញុំយកព្រៃអូលីវជៀនធាក់ខ្ញុំអត់ញុំយកព្រៃធម្មតាជៀនហ្នឹងខ្លួនខ្ញុំដល់នោះវាសបោព្រៃហ្នឹងណាអូនិយាយលោកអមមកពេញអមបាទនិយាយលោកអីគេហ្នឹងអូអូនិយាយតាជួយគាត់ញ៉ាំអីគេញ៉ាំផ្លូវហ្នឹងនិយាយទៅអីគេតាមផ្ទះវិញណាមកផ្ទះវិញអូចង់បានខ្ញុំឃើញទីតាកញ្ចក់កញ្ចក់ហ្នឹងផ្ទះវិញហ៎តែស្បោម៉ាញ់វិញហ៎បងហ្នឹង10000ណានិយាយចៅគូតែមួយចឹងព្រោះអាហ្នឹងគេដាំមិនលុយឯងដាំដាក់កូនដាក់ទៅពីយីណាត់ដាក់ទៅស្ទៀងហ្នឹងអូហូញ៉ាំអស់ខែមកយីណាត់ពីយីណាត់អាហ្នឹងមានដាំទឹកមួយទឹកពីរអីយកទឹកទឹកមួយទឹកអីទេមកពុះញ៉ាំមកពុះញ៉ាំទៅកូនអញ្ចឹងខែអាហ្នឹងបើយើងអត់ខែយើងអាហ្នឹងមិនវាហើយដៃមិនខ្លួនគេយកមកហើយទៅហើយបងវិញទៅបងហូបទៅក៏ឡើងមកធ្លាប់ហូបទៅអានឹងបើយើងខ្សោយក្កែខ្សោយអីអាចវាយាយទៅយើងសិក្សាវាឲ្យច្បាស់ថាយើងអាចហូបបានអត់អីអត់ចឹងវាអាចជាអាវុធមុខពីរហ្នឹងបាទវាអាចជាអាវុធមុខពីរអាចតាមប្រើប្រាស់វិញចឹងតែឆ្នាំខ្លះគេប្រើប្រាស់មានកំណត់បាទវាអាចទៅផ្សះពវៀនប៉ុន្តែវាទៅធ្វើកលៀនវាធ្វើទុកអីមួយទេបាទវិញអមបាទទៅយកខាទុកទៅខ្លួនមិញទៅទីអមហើយខាងនេះអត់អីទេខាងនឹងទៅលោកពូអត់អីយកបានមានតែអ្នកចាស់នៅក្នុងស្រុកខ្ញុំគេជួយចិត្តបើកមើល YouTube ក្មួយឯងនេះពីបាទណាជួយចិត្តបើកមើលហើយពេលណាដែលខ្មួយឯងសភាជាមួយអីតាទីក្លោហៅហ្មងណាចូលហូបកាទៀវហើយ20អ្នកចុងក្រោយនេះបាទខ្មួយឯងធ្វើចឹងល្អគុំគាំទ្រដូចថាខ្មួយនេះនិយាយមកកលាក់នេះហើយខ្មួយនេះចាប់ដើមតពីត្រឹមនេះហើយជឿឆ្ងល់គ្នាទៅវិញទៅមកហ្នឹងបាទចិត្តតែអាហ្នឹងបាទហ្នឹងហើយហ្នឹងហើយធ្វើមិនបានធ្វើអាការសភាស្រមឆ្លើយគ្នាដូចឆ្មល់នៅក្នុងសាច់រឿងដូចគេពួកសភានៅក្នុងពួកតារាអញ្ចឹងណាមានអីបើអ្វីប្លែកបានយើងអ្នកឆ្លើយមកអញ្ចឹងណាបាទអាហ្នឹងគេចូលចិត្តចាស់ចូលចិត្តមើលបាទមុនពួកមួយធ្វើអញ្ចឹងណាមួយយ៉ាងនេះគឺអត់ទៅបានតែណាមួយវាខកកងហ្នឹងណាហ្នឹងហើយប៉ិនអាពូសុំកែអត់ដល់កន្លែងនេះតិចគឺមួយអាតានិយាយថាពូឈ្មោះអីអាពូថាសុំកែថាបនាមអីអូបនាមវិញណាបនាមអីណាក៏គាត់ចាស់ចាស់តាស្គោហ្នឹងណាបាទហើយទៅថាមួយទៀតគឺគូចង់កែតា2ឯងគូមើលឃើញតែចំណុចនេះបនាមអីអូអាយុមួយឯងថាបច្ចុប្បន្នហ្មងអាហ្នឹងមើលណាបច្ចុប្បន្នហើយបើគាត់មិនយល់ចាំយើងនិយាយរឿងបាច់អាយុបាទបើថាក្មេងៗគឺស្គាល់គ្នាអាយុហ្មងបាទណាសុំកែតែប៉ុណ្្នឹងឯងតែអានឹងកាប់សាអ៊ុំហ្នឹងដល់ពូហ្នឹងពីមុនខ្ញុំគាត់ថាប្រជាជនយ៉ាងណាតែមានអ៊ុំពូមីងខ្លះគាត់ថាបាច់ហៅគេទេតែហ្នឹងអានឹងការយល់ឃើញខុសគ្នាការយល់ឃើញខុសគ្នាប៉ុន្តែពូគ្រប់ត្រូវអាហើយ
អើលោកអ៊ំជួយប្រមាណឆ្នាំនេះអានឹងអ៊ំចង់បានអាពាក្យអញ្ចឹងទេណាស់ចឹងបាទបើអាយុមើលតែដល់ស្មើស្មើគ្នាមើលក្មេងៗអញ្ចឹងណាបាទណាគាត់តាសិក្ខោនឹងគាត់មើលទៅចាស់ចាស់ហ្នឹងបាទណាតាសុំឲ្យមួយដោពីអាយុទៅប្រជុំហើយនឹងអឺតែទៀតមួយទៀតមិញបណ្ឌិតបាទបណ្ឌិតអីគាត់ថាលោកតាឈ្មោះអីយើងខាងបណ្ឌិតអីលោកតាប៉ុណ្ណឹងសុំតែប៉ុណ្ណឹងឯងបាទអាយខុសទាំងអស់ខ្ញុំគាំទ្រពេញចិត្តព្រោះលោកនេះឈ្មោះស្បខាវបាត់តែណាស់ណាមានពូមីងមកពេលដែលយើងហៅស្បជនពួកគេថាលក្ខណៈជាសម្ញណាណាស្បថាទៅតែហ្នឹងយើងយល់ទៅម្យ៉ាងទៀតលោកហ្នឹងតែលោកគូយល់ទៅម្យ៉ាងណាវាយើងអាចយកមកគិតឡើងវិញហ្នឹងតែតែតែអាចយើងមើលទៅយើងអាចហើយពីដែលគូហៅពីមួយកំប៉ុងពីពីដែលហៅហ្នឹងហៅត្រីហ្នឹងណាជួនកាលវាអញ្ចឹងលោកគូថាអ្នកខ្លះទឹកតែបុជនប្រាប់ថាអឺជាស្រ័យយ៉ាងណាបុជនជាច្រើនច្រើនគេប្រើចំពោះមនុស្សដែលអាលោកទឹកនេះលោកគេទឹកស័កអីណាបាទបាទតែគេហៅអញ្ចឹងប៉ុន្តែអាហ្នឹងគឺជាបាក់ជាគូតំមួយហើយលើកតែមើលហៅហើយយាយយាយមកពីម៉ានខ្លាញ់ណាឥឡូវចង់ខ្លាញ់តិចទៅចោះចោះម៉ាញ់អីចោះអូយាយខ្លាញ់ណាស់យាយអើយតែឥឡូវយាយមានរបស់ចោលទៅខ្ញុំខ្ញុំអាហ្នឹងអីគេណាឥឡូវខ្ញុំជូនយាយ20ដុល្លារហើយកុំបោះចោលមិនឲ្យនេះខ្លួននេះគេត្រូវការនេះតើគុំណាដល់ណាសុំសុំអូដៃជុំវិញសាទសាទយាយយាយកុំបោះចោលយាយឲ្យស្អីគេស្មានទៅទៅលក់ទៅដៃមកយាយបាទទៀតទៅវិញណាហ្នឹងហើយនេះទៅណាបាទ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 សាដាក់ទៀតបងយកទៅបាទអាមកចប់ហ្មងខ្ញុំមើលតាអូយកតែមកចប់បានយាយអាយាយយកលក់ទៀតទៅយាយយកលក់ទៀតបាទយាយណាកូនណាទៅទីណាណាសុំសុំអូណាកូនណាបាទគុំយាយសុំនេះហ៎អញនិយាយនេះលុយនេះអូអីអីមានតែមានអូអូអេអូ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